សួស្តីអ្នកនរនេះវីដេអូមួយនេះខ្ញុំធ្វើសម្រាប់អ្នកដែលគាត់ជា first time ឡងសម្រាប់អ្នកដែលគាត់ចង់ស្វែងយល់តាក់ទងជាមួយនឹង Binance តោះអ្នកនរអាចមើលវីដេអូមួយនេះបានដែលខ្ញុំនឹងធ្វើការ explain អំពីទូទៅតាក់ទងជាមួយនឹង Binance អញ្ចឹងបើសិនជាអ្នកជាអាចនិយាយបានថាជាមន់ថ្មីដែលចង់ស្វែងយល់តាក់ទងជាមួយនឹង Binance អ្នកនរអាចចូលទៅមើលវីដេអូខ្ញុំនៅលើ YouTube បានដែលយើងនិយាយពី community របស់យើងសិនខ្ញុំមានចងក្រងនៅលើ YouTube channel របស់ខ្ញុំដែលជា playlist សរុបតែម្ដងសម្រាប់តាក់ទងជាមួយនឹង function ដូចជា future ផ្សេងផ្សេងដែលមានតាក់ទងជាមួយនឹង Binance តែម្ដងអញ្ចឹងអ្នកអាចមើលតាម step ពីមកវីដេអូទៅមកវីដេអូនៅក្នុងបានក៏ដូចជារបៀបនៅក្នុងការចុះឈ្មោះនិង verify ជាដើមនិងការស្វែងយល់ពី program ផ្សេងផ្សេងដែល Binance គាត់មានការ launch មកក៏ដូចជា launch page អីជាដើមហើយសម្រាប់ community របស់យើងគឺយើងមានដូចជាអ្នកអាចធ្វើការសាកសួរខ្ញុំជាដូចជានៅក្នុង Facebook page របស់ខ្ញុំផ្ទាល់អ្នកអាចធ្វើការ access ចូលទៅក្នុង group supporter របស់ខ្ញុំផ្ទាល់ដែលចំណាយ $1.99 ក្នុងមួយខែអ្នកនឹងទទួលបានដូចជាការ access ទៅកាន់ group របស់ខ្ញុំការ access ទៅកាន់ supporter hub របស់ខ្ញុំដែលស្វែងយល់ពីការចែករំលែក content ជាលក្ខណៈ exclusive ក៏ដូចជាអ្នកអាចធ្វើការ join ជាមួយនឹង group channel Telegram របស់ខ្ញុំនិងខ្ញុំមានជាលក្ខណៈ group exclusive សម្រាប់ Binance ផងដែរអញ្ចឹងបើអ្នកជាអ្នក Binance អ្នកអាចធ្វើការ comment នឹងក្រុមនោះមកខ្ញុំនឹងដាក់link group Telegram សម្រាប់ Binance ឲ្យអ្នក join នៅក្នុងក្រុមនោះផងដែរ So យើងអាចនិយាយបានថាយើងជា sweet man ឆ្លាតមែនទែន become community របស់យើងហើយ community របស់យើងគឺឆ្លាតមែនទែនដែលរាល់ថ្ងៃហ្នឹងគឺមានអ្នកដែលគាត់ trade ដែល register តាមរយៈ mall link របស់ខ្ញុំគឺប្រហែលជាក្បែរ 2,000 អ្នកសម្រាប់អ្នកដែល active user ហើយអ្នកដែល register គឺមានច្រើនមែនទែនអ្នកនរអស់គ្នា Yeah តោះនៅពេលអ្នកធ្វើការ register តាមរយៈ mall link ខ្ញុំអ្នកនរទទួលបាន commission ត្រឡប់ទៅវិញផងដែរដែលការចុះឈ្មោះជាមួយនឹង Binance មិនមែនជាការតាក់ទាញជាមួយនឹងការវិនិយោគដូចទៅនឹងកន្លែងផ្សេងផ្សេងទេខ្ញុំចង់ប្រហែលប្រាប់អ្នកនរនេះរាល់ការវិនិយោគរបស់អ្នកនរអស់គ្នាខ្ញុំនឹងមិនប៉ះពាល់ជាមួយលុយកាក់របស់អ្នកនរទេអ្នកនរអាចធ្វើការចុះឈ្មោះតាមរយៈ mall link របស់ខ្ញុំមែនប៉ុន្តែការវិនិយោគរបស់អ្នកនរនេះការប្រើប្រាស់របស់អ្នកនរអស់គ្នាគឺជាការសម្រេចចិត្តរបស់អ្នកនរអស់គ្នាណាមួយនៅពេលដែលអ្នកទៅធ្វើការ research ឧទាហរណ៍ថាពេលអ្នកចង់ទិញ Bitcoin ឬមួយក៏អ្នកចង់ទៅទិញ Ethereum ឬមួយក៏អ្នកចង់ទៅ leave future ណាមួយចាំអ្នកទៅតែត្រូវតែធ្វើការព្យាយាម research តែខ្លួនឯងហើយខ្ញុំក៏មានវីដេអូណែនាំរបៀបនៅក្នុងការ research ផងដែរដើម្បីស្វែងយល់បានតែខ្លួនឯងនិងសម្រេចចិត្តបានតែខ្លួនឯងប៉ុន្តែខ្ញុំមានយោបល់អ្វីទាំងអស់តាក់ទងជាមួយលុយកាក់របស់អ្នកនរនេះប៉ុន្តែបើសិនជាមាន future ណាមួយដែលផ្ដល់ចំណេញផលចំណេញ 100% ទៅកាន់អ្នកនរអស់នេះខ្ញុំនៅអនាមរបស់អ្នកនរអស់នេះតែម្ដងចាក់ស្ដែងដូចជា line cap អីដើមដូចជាការ hold ទៅលើកាក់ណាមួយដែលវាមាន benefit អីចឹងខ្ញុំអាចប្រាប់អ្នកបានខ្លះខ្លះអីចឹងទៅប៉ុន្តែ everything you know ត្រូវតែដឹងថាគឺ take your own risk ដែលហានិភ័យគឺយើងត្រូវតែគ្រប់គ្រងវាដោយខ្លួនឯងនិងទទួលខុសត្រូវវាដោយខ្លួនឯងអើអ្វីដែលខ្ញុំចង់ណែនាំទៅកាន់អ្នកនរអស់នេះ Binance វាគឺជាទីផ្សារ exchange មួយដែលអ្នកអាចធ្វើការជួញដូរកាក់លក់កាក់ទិញកាក់ឬមកអាចចោលកាក់ក៏ដូចជាធ្វើការវិនិយោគនិងធ្វើការដាក់កាក់យកការជាដើមបានតែខ្លួនឯងទាំងអស់ដោយមិនចាំបាច់មានអាជ្ញាកណ្ដាលហើយយើងអាចធ្វើការស្វែងយល់ក៏ដូចជារៀនសូត្រពីវាបានតែខ្លួនឯងទៀតផងដែលនេះគឺជាចំណុចមួយដែលល្អយើងបានទាំងការវិនិយោគយើងបានតាំងចំណេះដឹងដែលយើងអាចជ្រាបវាបានតែខ្លួនឯងចូលទៅក្នុងខួរក្បាលរបស់យើងដែរហេតុអីបានជាខ្ញុំតែណែនាំដល់តើតើជាមួយនឹងបាយណាត់ដោយសារវា fair play បែបនេះឯងយ៉ាហើយវាគឺជា exchange ដែលជាប់ចំណាក់ណាស់លេខ1នៅក្នុងពិភពលោកផងដែរនាពេលបច្ចុប្បន្ននេះដែរគ្មាន exchange មួយណាអាចឡើងមកស្លាជាមួយនឹងបាយណាត់ដោយសារតែបាយហ្នឹងកំពុងតែព្យាយាមយកឈ្មោះដោយសារតែបាយហ្នឹងគឺមានភាពស្មោះត្រង់ជាមួយនឹង attention អានៅវិញខ្ញុំមានអីច្រើនទេបើអ្នកមានខមមិនមានអីអ្នកអាចធ្វើការទម្លាក់ខមមិននឹងខ្លួននោះបានហើយបើអ្នកចង់ធ្វើការចុះឈ្មោះអ្នកអាចធ្វើការចុះឈ្មោះតាមរយៈដំណលីងខ្ញុំបានហើយអាចសាកសួរខ្ញុំបន្ថែមបានផងដែរតាមរយៈក្រុម Telegram របស់ខ្ញុំក៏ដូចជា contact មកខ្ញុំស្ទន់នៅលើ Facebook page របស់ខ្ញុំក៏បានដែរខ្ញុំរីករាយនឹងក្នុងការណែនាំរបស់អ្នកអស់នេះប៉ុន្តែខ្ញុំចង់ notice មកថារាល់ការចុះឈ្មោះរបស់អ្នកទាំងអស់នេះខ្ញុំនឹងមិនប៉ះពាល់លុយកាក់របស់អ្នកទាំងអស់នេះឡើយក៏ដូចជាការវិនិយោគរបស់អ្នកនរនេះគឺជាការសម្រេចចិត្តរបស់អ្នកនរនេះបានដោយខ្លួនឯងតែប៉ុណ្ណោះតែចាំអីហ្នឹងប៉ុន្តែខ្ញុំអាចមានយោបល់ខ្លះសម្រាប់ជួយផ្ដល់យោបល់ជូនអ្នកនរនេះឧទាហរណ៍ឧបហាអ្នកនរចង់ទិញកាក់នេះអញ្ចឹងអ្នកនរចង់ពីព័ត៌មានពីកាក់នេះខ្ញុំអាចផ្ដល់ព័ត៌មានតាក់ទងជាមួយនឹងកាក់នេះបានប៉ុន្តែខ្ញុំអត់ដកឲ្យអ្នកនរទៅទិញឬមកក៏ផ្ដល់ព័ត៌មានណាដែលអ្នកនរគិតថាទៅទិញត្រូវទិញឯង
គាត់ថាខ្ញុំនឹងអាចខមមិនដល់ជួយអព័មានថាឥឡូវកាក់នោះវាកំពុងតែមានរឿងអីកាត់ឡើងវាកំពុងតែមានរឿងអីមានអីវាមិនចេះនិយាយខ្លះខ្ញុំអាចដល់បានប៉ុណ្ណឹងនៅឯងយ៉ាឬមកយើងអាចជួយទៅរីសតពីបានខ្លួនឯង Anyway thank you so much guys យើងជួបគ្នានៅវីដេអូក្រោយទៀតអូព្រោះពីអ្នកនរអស់គ្នាចោះឈ្មោះតាមដំណរលេងខ្ញុំហើយមិនមែនបានតែ commission ណាពេលដែលចោះឈ្មោះហើយ verify ហើយចាប់ផ្ដើមធ្វើការប្រើប្រាស់ជាមួយនឹង P2P ទិញរមកប្រលក់ចាប់ពី20ដុល្លារឡើងទៅអ្នកនឹងមានឱកាសនៅក្នុងការទទួលបានឱកាស giveaway 100ដុល្លារពី Binance តើតើជាមួយនឹងខ្ញុំមកដែរ So យើងចាំមើលថានៅពេលដែលវីដេអូនេះចេញហើយនៅក្នុងអំឡុងខែក្រោយអ្នកណាដែលមានសំណាងក្នុងការឈ្នះ100ដុល្លារនេះតាមរយៈការចោះឈ្មោះដំណរលេងនេះហើយកម្មវិធីនេះគឺសម្រាប់តែអ្នកដែលគាត់ចោះឈ្មោះថ្មីតែប៉ុណ្ណោះ